ជំរាបសួរលោកស្រីនាងកញ្ញាអរគុណចំពោះភក្ដីភាពរបស់អស់លោកនាងដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង AFE នៅវេលានេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដោយប្រាក់ធីតាគណៈបកហ៊ុនស៊ីមពេចធ្វើសមាជផ្លាស់ប្ដូរលក្ខន្តិកៈថ្មីរៀបចំរចនាសម្ព័ន្ធនិងក្បាលម៉ាស៊ីនដឹកនាំថ្មីច្បាប់ថ្មីពីស្ដីពីគោលជបបានចូលដល់ដៃរដ្ឋសភាហើយនាយករដ្ឋមន្ត្រីកម្ពុជាជំរុញឲ្យមន្ត្រីរដ្ឋាភិបាលចេះប្រើបច្ចេកវិទ្យាព័ត៌មានវិទ្យារីឯព័ត៌មានអន្តរជាតិស៊ុយអែតបញ្ចប់ទំនាក់ទំនងយោធាជាមួយនឹងអារ៉ាប៊ីសាអូឌីតដោយសារសំណុំរឿងសិទ្ធិមនុស្សកងកម្លាំងស៊េរីបានសម្លាប់គ្រូពេទ្យជាង600នាក់ RFIគណៈបកហ៊ុនស៊ីមពេចបានធ្វើសមាជវិសាមញ្ញរបស់ខ្លួននៅព្រឹកថ្ងៃទី12មីនានេះដើម្បីរៀបចំរចនាសម្ព័ន្ធនិងក្បាលម៉ាស៊ីនដឹកនាំថ្មីសមាជនេះក៏បានសម្រេចកែប្រែលក្ខន្តិកៈនិងបទបញ្ជាផ្ទៃក្នុងថ្មីរួមទាំងការផ្លាស់ប្ដូរស្លាកសញ្ញាគណៈបកនិងបាវចនាថ្មីផងដែរសមាជគណៈបកកាលពីព្រឹកមិញបានប្រព្រឹត្តទៅដោយរលូនតែមិនមានវត្តមានរបស់ព្រះអនុជនរោត្តមអរុណរស្មីនោះទេវ៉ាសំណប់លំអិតព័ត៌មាននេះសមាជវិសាមញ្ញរបស់គណៈបកហ៊ុនស៊ីមពេចបានប្រព្រឹត្តទៅនៅឯមជ្ឈមណ្ឌលកោះពេជ្រនាព្រឹកថ្ងៃប្រហោះទី12មីនានេះដែលបានសម្រេចអនុម័តលក្ខន្តិកៈថ្មីរួមមាន18ជំពូកនិង60ប្រការសមាជរបស់គណៈបកហ៊ុនស៊ីមពេចនៅពេលនេះគឺធ្វើឡើងដើម្បីរៀបចំរចនាសម្ព័ន្ធនិងក្បាលម៉ាស៊ីនដឹកនាំថ្មីដែលបានសម្រេចកែប្រែលក្ខន្តិកៈនិងបទបញ្ជាផ្ទៃក្នុងរួមទាំងការផ្លាស់ប្ដូររូបសញ្ញាគណៈបកនិងបាវចនាថ្មីថែមទៀតលក្ខន្តិកៈថ្មីនេះត្រូវបានអានដោយលោកយូហូគ្រីសមាជិកគណៈកម្មការចំពោះមុខមួយជំពូកម្ដងមុនពេលថ្វាយសម្ដេចក្រមព្រះនរោត្តមរណរដ្ឋព្រះប្រធានគណៈបកប្រកាសឲ្យសមាជិកអង្គសមាជប្រមាណជា500នាក់អនុម័តដោយការទះដៃសូមអង្គសមាជវិសាមញ្ញទាំងមូលនៃគណៈបកនេះនេះអន្តរជាតិអនុម័តនៅជំពូកទី6នៃលក្ខន្តិកៈថ្មីនៃគណៈបករបស់យើងសូមមេត្តាអនុម័តអង្គសមាជក៏បានសម្រេចជ្រើសតាំងអនុប្រធានគណៈបកចំនួន4រូបរួមមានលោកប៉ៅប៊ុនស្រឺលោកជូហូគ្រីលោកនុតសុខុមនិងលោកញៀតប៊ុនចិនបន្ថែមលើអនុប្រធាន2រូបដែលកំពុងមានស្រាប់គឺព្រះអនុជនរោត្តមអរុណរស្មីអនុប្រធានទី1និងលោកញឹកប៊ុនឆៃជាអនុប្រធានទី2លោកកែប្រស្មីក៏មានឈ្មោះជាអនុប្រធានគណៈបកដែរប៉ុន្តែលោកបានសុំដកបេក្ខភាពដែលឡែកសម្រាប់រូបសញ្ញាថ្មីរបស់គណៈបកហ៊ុនស៊ីមពេចគឺមានរាងជារង្វង់មូល2ពណ៌ផ្ទៃពណ៌ខៀវតំណាងឲ្យទឹកដែលជាប្រភពនៃជីវិតរូបសញ្ញាអមឬអក្សរបាលីតំណាងឲ្យតេជះបារមីត្រូវបានដាក់នៅចំកណ្ដាលលើសាស្ត្រាដែលទ្រដោយជើងពៀននិងព័ទ្ធជុំវិញដោយពន្លឺឆបពាន់កាំរស្មីព័ទ្ធជុំវិញចំនួន25ដែលតំណាងឲ្យខេត្តទាំង25នៅក្នុងប្រទេសកម្ពុជាភ្ញីទេសស្ថិតនៅពីក្រោមជើងពៀនតំណាងឲ្យបរិស្ថាននិងភោគផលធម្មជាតិហើយនៅពីក្រោមភ្ញីទេសគឺសរសេរអក្សរគណៈបកហ៊ុនស៊ីមពេចដែលមានបាវចនារាជធិបតេយ្យសាសនានីតិរដ្ឋរាជបល្ល័ង្កគណៈស្លាកសញ្ញានិងបាវចនាគណៈបកចាស់គឺមានរូបសញ្ញាវិមានឯករាជ្យនិងមានកម្មពន្លឺរស្មីព័ទ្ធជុំវិញដោយមានបាវចនាជាតិសាសនាព្រះមហាក្សត្រសូមបញ្ជាក់ថាអង្គសមាជគណៈបកហ៊ុនស៊ីមពេចនៅថ្ងៃទី12ខែមីនានេះមិនមានព្រះវត្តមានរបស់ព្រះអនុជនរោត្តមអរុណរស្មីអនុប្រធានទី1ចូលរួមនោះទេខណៈដែលសមាជិកសំខាន់មួយចំនួនទៀតក៏មិនត្រូវបានអញ្ជើញឲ្យចូលរួមនោះដែរស្របពេលដែលសមាជរបស់គណៈបកនៅថ្ងៃទី12ខែមីនានេះបានរួមបញ្ចូលសមាជិកថ្មីមកពីគណៈបកសង្គមរាជជាធិបតេយ្យរបស់សម្ដេចក្រមព្រះនរោត្តមរណរដ្ឋដែលបានធ្វើសមាជរំលាយកាលពីថ្ងៃទី18មករាពលគឺមុនមួយថ្ងៃដែលសមាជផ្ទេរតំណែងព្រះប្រធានគណៈបកហ៊ុនស៊ីមពេចនេះឲ្យទៅសម្ដេចក្រមព្រះនរោត្តមរណរដ្ឋដែលបានធ្វើឡើងកាលពីថ្ងៃទី19ខែមករាឆ្នាំ2015អ្វីជាការកត់សម្គាល់អង្គសមាជរបស់គណៈបកហ៊ុនស៊ុនប៉ិចជាលើកទី2នេះគឺបានធ្វើឡើងដើម្បីបញ្ចប់ចំនួនរវាងក្រុមរបស់លោកញឹកប៊ុនឆៃដែលជាអតីតអគ្គលេខាធិការគណៈបកនិងសម្ដេចក្រមព្រះនរោត្តមរណរដ្ឋផងដែរអង្គសមាជនៅថ្ងៃទី12មីនានេះក៏មានវត្តមានរបស់លោកញឹកប៊ុនឆៃអនុប្រធានទី2គណៈបកហ៊ុនស៊ុនប៉ិចផងដែរដោយឡែកលោកប៉ែនសុវណ្ណតំណាងរាជគណៈបក្សសង្គ្រោះជាតិនិងជាអតីតនាយករដ្ឋមន្ត្រីកម្ពុជាបានធូរស្រាលពីជំងឺខ្លះៗហើយមកទល់នឹងពេលនេះបើតាមទំព័រ Facebook របស់លោកកឹមសុខាអនុប្រធានគណៈបក្សសង្គ្រោះជាតិដែលបានទៅពិនិត្យស្ថានភាពជំងឺរបស់លោកប៉ែនសុវណ្ណនៅឯគេហដ្ឋានរបស់លោកដោយផ្ទាល់នៅក្នុងខេត្តតាកែវកាលពីថ្ងៃទី11មីនាម្សិលមិញនេះក៏ប៉ុន្តែតាមលោកកឹមសុខាស្ថានភាពជំងឺលោកប៉ែនសុវណ្ណគឺត្រូវទាមទារឲ្យមានការពិនិត្យនិងព្យាបាលនៅក្នុងរយៈពេលយូរទៀត
សមាជិកគណៈកម្មការអចិន្ត្រៃយ៍របស់រដ្ឋសភាទាំង13នាក់នៅព្រឹកថ្ងៃប្រហ័សទី12មីនានេះបានបើកកិច្ចប្រជុំរបស់ខ្លួនដើម្បីពិភាក្សាលើច្បាប់ថ្មីរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតមុននឹងប្រគល់ជូនដល់គណៈកម្មការជំនាញរបស់រដ្ឋសភាពិនិត្យស៊ុនមេសាជូនព័ត៌មានពិស្ដាច្បាប់កោជបថ្មីទាំងពីរបានចូលដល់ដៃរដ្ឋសភាហើយនៅថ្ងៃប្រហ័សនេះគណៈអចិន្ត្រៃយ៍របស់រដ្ឋសភាបានប្រជុំពិនិត្យមើលនិងប្រគល់ភារកិច្ចដល់គណៈកម្មការទី6ដែលជាគណៈកម្មការនីតិកម្មដើម្បីពិនិត្យច្បាប់ទាំងពីរនេះមុននឹងដាក់ចូលឲ្យរដ្ឋសភាបើកសម័យប្រជុំវិសាមញ្ញរបស់ខ្លួននៅពេលខាងមុខលោកយ៉ែមពញ្ញរិទ្ធសមាជិកគណៈអចិន្ត្រៃយ៍សភាកូតាគណៈបក្សសង្គ្រោះជាតិបានមានប្រសាសន៍ថាគណៈកម្មការទី6នឹងផ្ដើមការពិភាក្សានិងប្រកាសពីរបៀបវិរៈស្ដីពីការប្រជុំវិសាមញ្ញទូទៅរបស់សភានៅថ្ងៃទី16មីនាមុននឹងដាក់ឲ្យសភាពេញអង្គពិនិត្យជាទូទៅនិងអនុម័តសម្រាប់ដើម្បីបង្កើតកោជបលោកយ៉ែមពញ្ញរិទ្ធបានបញ្ជាក់ថាគោលជំហររបស់គណៈបកប្រជាជនកម្ពុជានិងគណៈបក្សសង្គ្រោះជាតិគឺនឹងអនុម័តច្បាប់ថ្មីនេះដើម្បីបង្កើតគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតនៅមុនពិធីបុណ្យចូលឆ្នាំពាក់កណ្ដាលខែមេសាលោកឈៀងវុនសមាជិកគណៈអចិន្ត្រៃយ៍សភាកូតាគណៈបកកណ្ដាលអំណាចបានលើកឡើងដូចគ្នាដែរថាយ៉ាងណាក៏ដោយរដ្ឋសភានឹងបង្កើតកោជបឲ្យចេញមុនថ្ងៃបុណ្យចូលឆ្នាំដើម្បីអបអរនិងជាកាដូជូនប្រជាពលរដ្ឋលោកឈៀងវុនបានហៅច្បាប់ថ្មីទាំងពីររបស់កោជបនេះថាគឺជាច្បាប់ការពារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាច្បាប់ទាំងពីរនោះគឺជាច្បាប់ស្ដីពីដំណើរការនិងការប្រព្រឹត្តទៅនៃគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតដែលមាន7ជំពូកនិង66មាត្រានិងមួយទៀតច្បាប់ជ្រើសតាំងតំណាងរាស្ត្រគឺមាន12ជំពូកនិង171មាត្រាសង្គមស៊ីវិលនិងអ្នកជំនាញការបោះឆ្នោតបានរិះគន់គណៈបកទាំងពីរថាមិនបានគិតដល់ប្រយោជន៍សង្គមជាតិទាំងមូលនោះទេប៉ុន្តែគិតតែពីប្រយោជន៍គណៈបករៀងៗខ្លួនតែប៉ុណ្ណោះហើយថាចំណុចមួយចំនួននៃច្បាប់នេះគឺស្ថិតនៅក្រោមបទដ្ឋានស្តង់ដារថែមទៀតផងក្រោមបទដ្ឋានស្តង់ដារក៏ព្រោះតែច្បាប់នេះបានដាក់កំហិតឲ្យសង្គមស៊ីវិលនៅអព្យាក្រឹតប៉ុន្តែអនុញ្ញាតឲ្យកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទនិងមន្ត្រីតុលាការអាចចូលរួមសកម្មភាពនយោបាយបានដោយស្របច្បាប់ទោះបីជាសង្គមស៊ីវិលបានរិះគន់ច្បាប់ថ្មីទាំងពីរនេះប៉ុន្តែរដ្ឋសភាបានដំណើរការនីតិវិធីរបស់ខ្លួនហើយដើម្បីបង្កើតគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតឲ្យបានមុនចូលឆ្នាំខ្មែរខាងមុខយ៉ាងណាក៏ដោយរហូតមកដល់ពេលនេះសមាជិកភាពរៀបចំក្បាលម៉ាស៊ីនកោជបដែលមាន9រូបនៅមិនទាន់បានទម្លាយនៅឡើយនោះទេនៅក្នុងកិច្ចសម្ភាសជាមួយនឹងវិទ្យុបារាំងអន្តរជាតិកាលពីល្ងាចថ្ងៃសុក្រសប្តាហ៍មុនលោកបណ្ឌិតច័ន្ទរតប្រធាននាយកដ្ឋានស្រាវជ្រាវវិទ្យាសាស្ត្រនៃក្រសួងអប់រំបានមានប្រសាសន៍ថាក្រសួងអប់រំបានសម្រេចផ្អាកមុខវិជ្ជាមួយចំនួននៅថ្នាក់ឧត្តមសិក្សាដោយសារតែសម្បូរអ្នកសិក្សាហួសពីតម្រូវការទីផ្សារត្រង់ចំណុចនេះលោកបណ្ឌិតច័ន្ទរតសូមកែតម្រូវថាក្រសួងបានសម្រេចផ្អាកបណ្ដោះអាសន្ននៅក្នុងការផ្ដល់អាជ្ញាប័ណ្ណសម្រាប់ការសិក្សាឬក៏បើកមុខជំនាញចំនួន4គឺគ្រប់គ្រងគណនេយ្យធនាគារនិងហិរញ្ញវត្ថុនៅតាមគ្រឹះស្ថានឧត្តមសិក្សាក៏ប៉ុន្តែសម្រាប់គ្រឹះស្ថានដែលទទួលបានអាជ្ញាប័ណ្ណរួចហើយនៅតែអាចបន្តទទួលសិស្សឲ្យសិក្សាមុខវិជ្ជាទាំងអស់នេះបានដដែលនៅព្រឹកថ្ងៃប្រហ័សនេះលោកហ៊ុនសែនបានបន្ទោសមន្ត្រីរដ្ឋាភិបាលនិងសមាជិកសភាទាំងពីរថ្នាក់ចំនួនដែលមិនសូវចេះប្រើកុំព្យូទ័រឬក៏ទូរស័ព្ទទំនើបដើម្បីបញ្ជូននិងទទួលបានព័ត៌មាននៅក្នុងឱកាសចែកសញ្ញាបត្រដល់និស្សិតវិទ្យាស្ថានវណ្ណដាចំនួនជាង 3000 នាក់លោកនាយករដ្ឋមន្ត្រីកម្ពុជាបានជំរុញឲ្យមន្ត្រីទាំងនោះខំរៀនប្រើបច្ចេកទេសព័ត៌មានវិទ្យាតាមកុំព្យូទ័រនិងទូរស័ព្ទដើម្បីសម្រួលទំនាក់ទំនងឲ្យបានលឿនក៏ប៉ុន្តែមេដឹកនាំកម្ពុជាក៏បានបង្ហាញនូវការប្រុងប្រយ័ត្នចំពោះការធ្លាយឯកសារសម្ងាត់នៅក្នុងការប្រើប្រាស់សម្ភារៈទាំងអស់នោះផងដែរសូមស្ដាប់ឯមៀកនៅចំពោះមុខនិស្សិតវិទ្យាស្ថានវណ្ណដាចំនួន 3169 នាក់និងមន្ត្រីជាន់ខ្ពស់ជាច្រើនរូបលោកនាយករដ្ឋមន្ត្រីកម្ពុជាបានថ្លែងនៅថ្ងៃប្រហ័សថាកុំខ្លាចខ្មាស់អៀនហៅក្មេងទៅបង្រៀនទៅបើមិនចេះដំឡើងខ្លួនឯងទេឲ្យក្មេងវាចេះដំឡើងទៅរួចហើយខំរៀនទៅលោកហ៊ុនសែនជំរុញដូចនេះគឺចង់ឲ្យមន្ត្រីក្នុងជួររដ្ឋាភិបាលទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិព្រមទាំងសមាជិកព្រឹទ្ធសភានិងសមាជិករដ្ឋសភាមួយចំនួនខំប្រឹងឡើងដើម្បីឲ្យចេះប្រើបច្ចេកវិទ្យាព័ត៌មានវិទ្យាតាមកុំព្យូទ័រនិងទូរស័ព្ទព្រោះប្រមុខរដ្ឋាភិបាលកម្ពុជារូបនេះជឿជាក់ថាបើមន្ត្រីជាន់ខ្ពស់កម្ពុជាខ្វះជំនាញបច្ចេកវិទ្យាព័ត៌មានវិទ្យានោះរដ្ឋាភិបាលអេឡិចត្រូនិករបស់លោកនឹងវេទនាហើយលោកហ៊ុនសែនជួនកាលអាឡៃយកឯកសារដឹកតាំងពីសភាទៅមានឯករាជ្យវាមិនយូរហើយជួនកាលតាមវត្តអាត់វាតូចពេកហើយរួចតាមមេរបស់ទៅហើយយើងរីករាយច្រឡំទៅវិញទៅអាណាដែលយើងមិនតបស្របយើងគូសអាកន្លែងហ្នឹងយើងកំណត់អាកន្លែងនេះដល់ចេញអាហ្នឹងបានវាលឿនអាហ្នឹងបានគេហៅរដ្ឋាភិបាលអេឡិចត្រូនិកឬថានាយករដ្ឋមន្ត្រីអេឡិចត្រូនិកឬរដ្ឋមន្ត្រីអេឡិចត្រូនិកប៉ុន្តែរដ្ឋមន្ត្រីយើងមួយចំនួនអត់អេឡិចត្រូនិកហ្វងនឹងទៅមិន
អានឹងខ្ញុំជឿនេះត្រង់ហើយយើងប្រើទៅមើលរបស់អញ្ចឹងបានថារបស់ទំនើបបើមនុស្សមិនទំនើបវានៅតែប៉ុណ្្នឹងហើយបើគេធ្វើការ1ម៉ោងឯងធ្វើការដល់ទៅ2ថ្ងៃព្រោះអីត្រូវការរត់ឯកសារហ្នឹងមិនវាមិនត្រូវកាន់ដោយកាន់ឯកសារសម្រាប់មកដល់នាយករដ្ឋមន្ត្រីវាមិនយូរលោកនាយករដ្ឋមន្ត្រីកម្ពុជាបានលើកសរសើរកងកម្លាំងប្រដាប់អាវុធដែលចេះប្រើប្រាស់បច្ចេកវិទ្យាព័ត៌មានវិទ្យាបានច្រើនតាំងពីយូរក្រៅពីចំណេញពេលលោកហ៊ុនសែនបានអះអាងផងដែរថាការតាក់ទងគ្នាតាមបច្ចេកវិទ្យាព័ត៌មានវិទ្យាអាចកាត់បន្ថយឱកាសឆ្លងវីរុសដែលអាចនៅជាប់នឹងក្រដាសផងដែរទោះបីជាយ៉ាងនេះក្តីប្រមុខរដ្ឋាភិបាលកម្ពុជាបានឲ្យដឹងថាមិនមែនអ្នកណាក៏ចេះតែអាចតាក់ទងជាមួយលោកតាមទូរស័ព្ទបាននោះទេទាល់តែអ្នកដែលមានទំនាក់ទំនងជាមួយនឹងលោកទន្ទឹមនឹងនេះដែរបើតាមសម្ដីរបស់លោកនាយករដ្ឋមន្ត្រីកម្ពុជាពេលផ្លាស់ប្ដូរទូរស័ព្ទម្ដងដោយសារតែវាខូចឬមានបញ្ហាបច្ចេកទេសលោកសុកចិត្តយកទូរស័ព្ទចាស់នោះទៅវាយកំទេចចោលដោយបារម្ភថាព័ត៌មានជាប់នឹងម៉ាស៊ីនចាស់នោះលេចធ្លាយដល់ដៃអ្នកផ្សេងដោយឡែកលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងដឹកនាំគណៈប្រតិភូជាន់ខ្ពស់អញ្ជើញទៅចូលរួមនៅក្នុងសន្និសីទពិភពលោកលើកទី3របស់អង្គការសហប្រជាជាតិស្តីអំពីការកាត់បន្ថយហានិភ័យនៃគ្រោះមហន្តរាយដែលនឹងប្រព្រឹត្តទៅពីថ្ងៃទី14ដល់ថ្ងៃទី18មីនាខាងមុខនេះនៅក្នុងទីក្រុងសៀនដៃប្រទេសជប៉ុនហើយលោកនាយករដ្ឋមន្ត្រីខ្មែរនឹងចាក់ចេញពីប្រទេសកម្ពុជានៅថ្ងៃទី13មីនាស្អែកនេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជាចេញផ្សាយនៅក្នុងសប្តាហ៍នេះបានឲ្យដឹងថាសន្និសីទនេះនឹងពិនិត្យឡើងវិញនៅការរីកចម្រើននៃគម្រោងHyogo សម្រាប់សកម្មភាពឆ្នាំ2005-2015ការស្ថាបនាឡើងវិញប្រជាជាតិនិងសហគមន៍ដែលជួបប្រទះគ្រោះមហន្តរាយនិងគម្រោងកាត់បន្ថយហានិភ័យគ្រោះមហន្តរាយក្រោយឆ្នាំ2015ហើយក្រៅពីនោះលោកនឹងចូលរួមសន្និសីទលោកនាយករដ្ឋមន្ត្រីនឹងចូលគាល់ព្រះចៅអធិរាជអាគីហ៊ីតូនិងអធិរាជិនីមីឈីកូនៃប្រទេសជប៉ុននៅក្នុងទីក្រុងសៀនដៃនឹងជួបពិភាក្សាទ្វេភាគីជាមួយនឹងលោកនាយករដ្ឋមន្ត្រីជប៉ុន Shinzo Abeលោករដ្ឋមន្ត្រីការបរទេសនៃប្រទេសទូគីមេវឡូតសាវូសូក្លូនឹងដឹកនាំគណៈប្រតិភូអញ្ជើញមកបំពេញទស្សនកិច្ចជាផ្លូវការនៅកម្ពុជាចាប់ពីថ្ងៃទី15ដល់ថ្ងៃទី17មីនាខាងមុខដើម្បីពង្រឹងចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរតាមសេចក្តីប្រកាសរបស់ក្រសួងការបរទេសកម្ពុជានៅពេលថ្មីៗនេះបានឲ្យដឹងថានៅក្នុងដំណើរទស្សនកិច្ចនេះលោករដ្ឋមន្ត្រីនៃប្រទេសទូគីនឹងជួបជាមួយនឹងប្រធានរដ្ឋសភាគឺលោកហេងសំរិននឹងជួបពិភាក្សាផ្លូវការជាមួយនឹងលោកឧបនាយករដ្ឋមន្ត្រីហៅណាំហុងក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជានឹងត្រូវប្រកួតជាមួយនឹងក្រុមជម្រើសជាតិម៉ាកាវនៅវេលាម៉ោង 4 រសៀលថ្ងៃប្រហ័សទី12មីនានេះនៅឯកីឡដ្ឋានកងយុទ្ធពលខេមរៈភូមិន្ទស្តាត់ចាស់នេះគឺជាការប្រកួតនៅក្នុងវគ្គជម្រុះបឋមសម្រាប់ព្រឹត្តិការណ៍នៃការប្រកួតបាល់ទាត់ World Cup ឆ្នាំ2018ដែលប្រទេសរុស្ស៊ីធ្វើជាម្ចាស់ផ្ទះអ្នកទស្សនាជាតិនិងអន្តរជាតិអាចចូលរួមទស្សនាកម្មវិធីប្រកួតនេះបានដោយគ្រាន់តែទិញសំបុត្រទៅតាមតម្លៃផ្សេងៗដើម្បីអាចចូលរួមទស្សនាបានដោយផ្ទាល់យើងផ្ដើមព័ត៌មានអន្តរជាតិដោយនិយាយអំពីទំនាក់ទំនងរវាងស៊ុយអែតនិងអារ៉ាប៊ីសាអូឌីតភាពតានតឹងការទូតរវាងស៊ុយអែតនិងអារ៉ាប៊ីសាអូឌីតបានកើតឡើងមួយកម្រិតបន្ទាប់ពីអារ៉ាប៊ីសាអូឌីតកាលពីថ្ងៃពុធម្សិលមិញបានសម្រេចកោះហៅឯកអគ្គរដ្ឋទូតរបស់ខ្លួនប្រចាំនៅក្នុងទីក្រុងស្តុកហូមឲ្យចូលប្រទេសវិញនេះបើតាមការអះអាងរបស់អ្នកនាំពាក្យក្រសួងការបរទេសស៊ុយអែតការសម្រេចយ៉ាងដូចនេះរបស់ទីក្រុងរីយ៉ាតធ្វើឡើងនៅថ្ងៃដែលរដ្ឋាភិបាលស៊ុយអែតប្រកាសបញ្ចប់ទំនាក់ទំនងយោធាដែលប្រទេសទាំងពីរធ្លាប់មានជាមួយគ្នាតាំងតែពីឆ្នាំ2005មកជាងបុប្ផារាយការណ៍ព័ត៌មាននេះអ្នកនាំពាក្យរបស់ក្រសួងការបរទេសស៊ុយអែតបាននិយាយប្រាប់អ្នកកាសែតកាលពីថ្ងៃពុធម្សិលមិញថាក្រសួងបានទទួលការជូនដំណឹងពីស្ថានទូតអារ៉ាប៊ីសាអូឌីតដែលថាឯកអគ្គរដ្ឋទូតរបស់អារ៉ាប៊ីសាអូឌីតត្រូវបានកោះហៅកាលពីថ្ងៃអង្គារអារ៉ាប៊ីសាអូឌីតទំនងជាប្រតិកម្មទៅនឹងការប្រកាសរបស់រដ្ឋាភិបាលស៊ុយអែតដែលកាលពីថ្ងៃអង្គារដដែលបានប្រកាសថានឹងមិនបន្តកិច្ចព្រមព្រៀងស្តីពីសហការយោធាជាមួយនឹងអារ៉ាប៊ីសាអូឌីតតទៅទៀតតាមគម្រោងស៊ុយអែតនិងអារ៉ាប៊ីសាអូឌីតត្រូវចុះហត្ថលេខានៅខែឧសភាខាងមុខដើម្បីបន្តកិច្ចព្រមព្រៀងយោធារវាងប្រទេសទាំងពីរសម្រាប់រយៈពេល5ឆ្នាំទៅមុខនៅក្នុងកិច្ចព្រមព្រៀងនោះស៊ុយអែតត្រូវលក់សព្វាវុធតម្លៃប្រមាណ37លានអឺរ៉ូទៅឲ្យអារ៉ាប៊ីសាអូឌីតអារ៉ាប៊ីសាអូឌីតនេះស្ថិតនៅចំណាត់ថ្នាក់ទី3នៃប្រទេសមិនមែនប្រទេសលោកខាងលិចដែលទិញអាវុធជាពិសេសរ៉ាដាពីប្រទេសស៊ុយអែត
រដ្ឋាភិបាលក្រុងស្តុកហូមបានប្រកាសបញ្ចប់ទំនាក់ទំនងយោធាជាមួយនឹងអារ៉ាប៊ីសាអូឌីតនេះដោយគ្មានការពន្យល់អ្វីបន្ថែមក៏ប៉ុន្តែយ៉ាងណាក៏ដោយការសម្រេចចិត្តរបស់រដ្ឋាភិបាលស៊ុយអែតធ្វើឡើងនៅក្នុងពេលដែលភាពតានតឹងការទូតរវាងប្រទេសទាំងពីរកំពុងតែឡើងកម្ដៅខ្លាំងកាលពីថ្ងៃច័ន្ទរដ្ឋមន្ត្រីការបរទេសស៊ុយអែតបានចោទអារ៉ាប៊ីសាអូឌីតថាបានរារាំងមិនឲ្យឡើងថ្លែងសន្ទរកថានៅក្នុងកិច្ចប្រជុំសម្ព័ន្ធអារ៉ាប់នៅក្នុងទីក្រុងកេប្រទេសអេហ្ស៊ីបតាមគម្រោងលោកស្រី Margot Wallström ទៅឡើងនិយាយពីបញ្ហាសិទ្ធិមនុស្សនៅក្នុងប្រទេសអារ៉ាប់វាមិនមែនចៃដន្យឡើយដែលអារ៉ាប៊ីសាអូឌីតត្រូវបន្តិចបង្អាក់លោកស្រីប្រមុខការបរទេសស៊ុយអែតនោះកាលពីខែមករាដើមឆ្នាំនេះលោកស្រី Margot Wallström ចេញមករិះគន់រដ្ឋាភិបាលក្រុងរីយ៉ាតថាបានអនុវត្តវិធីចាស់គម្រើដោយបានវាយរំពាត់ប្រមាណ 1000 រំពាត់ទៅលើអ្នកសរសេរប្លុកម្នាក់នៅក្នុងបទចោទប្រកាន់ថាបានជេរប្រមាថសាសនាអ៊ីស្លាមទីក្រុងរីយ៉ាតវិញបានឆ្លើយប្រាប់ទីក្រុងស្តុកហូមកុំឲ្យលូកដៃចូលទៅក្នុងកិច្ចការផ្ទៃក្នុងរបស់ខ្លួនតាមអ្នកតាមដាននយោបាយស៊ុយអែតការសម្រេចរបស់រដ្ឋាភិបាលថ្មីរបស់ស៊ុយអែតនេះនៅក្នុងការឈប់លក់អាវុធឲ្យអារ៉ាប៊ីសាអូឌីតក៏អាចចេញមកពីការខ្វែងគំនិតគ្នានៃបកចម្រុះនៅក្នុងរដ្ឋាភិបាលដែរគណៈបកបៃតងដែលចូលរួមនៅក្នុងរដ្ឋាភិបាលចម្រុះនោះមានជំហរប្រឆាំងទៅនឹងរដ្ឋាភិបាលអាណត្តិមុនដែលបានសម្រេចលក់អាវុធឲ្យអារ៉ាប៊ីសាអូឌីតដោយមិនបានតាមដានមើលនៅបញ្ហាសិទ្ធិមនុស្សរបស់ប្រទេសនេះការឈប់មិនលក់អាវុធឲ្យប្រទេសផ្ដាច់ការនោះគឺជាគោលការណ៍មួយរហូតមករបស់ប្រទេសស៊ុយអែតកងកម្លាំងរដ្ឋាភិបាលស៊ីរីបានសម្លាប់គ្រូពេទ្យប្រមាណជា600នាក់និងបុគ្គលិកពេទ្យជាច្រើនទៀតបានរងការវាយប្រហារដោយគ្រាប់បែកការលបឆ្មក់បាញ់សម្លាប់និងការធ្វើទរណកម្មជាដើមនៅក្នុងអំឡុងពេលសង្គ្រាមរយៈពេល4ឆ្នាំមកនេះបើតាមគ្រូពេទ្យរបស់ក្រមសិទ្ធិមនុស្សបាននិយាយនៅក្នុងរបាយការណ៍នៅថ្ងៃពុធក្រមសិទ្ធិមនុស្សដែលមានមូលដ្ឋាននៅក្នុងទីក្រុងញូវយ៉កបានចោទប្រកាន់កងកម្លាំងប្រធានាធិបតីរបស់លោកបាសាអាល់អាសាដថាទាំងអស់នេះគឺជាបទឧក្រិដ្ឋកម្មប្រឆាំងទៅនឹងមនុស្សជាតិគូបញ្ជាក់ថានៅក្នុងរយៈពេល4ឆ្នាំមកនេះមានបុគ្គលិកពេទ្យចំនួន610នាក់បានស្លាប់ហើយក្នុងនោះមាន139នាក់បានស្លាប់ដោយការធ្វើទរណកម្មនេះបើយោងតាមរបាយការណ៍ដែលចេញផ្សាយនៅទីស្នាក់ការរបស់អង្គការសហប្រជាជាតិអ្នកជំនាញជាតិបារាំងបានចាប់ផ្ដើមធ្វើការស៊ើបអង្កេតនៃការធ្លាក់ឧទ្ធម្ភាគចក្រនៅក្នុងប្រទេសអាហ្សង់ទីនកិច្ចប្រជុំស៊ើបអង្កេតនេះត្រូវបានធ្វើឡើងនៅឯស្ថានទូតបារាំងប្រចាំនៅក្នុងទីក្រុង Buenos Aires បន្ទាប់មកនឹងធ្វើដំណើរទៅកាន់តំបន់ដែលមានការធ្លាក់ឧទ្ធម្ភាគចក្រនៅឯភាគពាយ័ព្យនៃខេត្ត La Rioja គួររំលឹកថាឡើងវិញថាតារាកីឡាករបារាំងដែលបានចូលរួមថតនៅក្នុងកម្មវិធីទូរទស្សន៍ TFអងបានស្លាប់នៅក្នុងចំណោមមនុស្ស10នាក់ដែលបានស្លាប់កាលពីថ្ងៃច័ន្ទដោយសារតែគ្រោះថ្នាក់ធ្លាក់ឧទ្ធម្ភាគចក្របូកគ្នានឹងនៅចំកណ្ដាលអាកាសខណៈដែលពួកគេកំពុងតែថតនៅឯភាគខាងជើងនៃប្រទេសអាហ្សង់ទីនកីឡាករដែលស្លាប់នោះរួមមានជើងឯកបើកទូកក្ដោង Florence Artaud ម្ចាស់មេដាយមាសអូឡ িম্প ិកផ្នែកហែលទឹកគឺ Camille Moffett អាយុ25ឆ្នាំនិងអ្នកប្រដាល់អូឡ িম্প ិក Alexis Francisនៅសហរដ្ឋអាមេរិកមន្ត្រីយោធាបានឲ្យដឹងថាមានទាហានជើងទឹក Marine ចំនួន7នាក់និងកងទ័ពអាកាស4នាក់បានបាត់ខ្លួនហើយត្រូវបានគេសន្និដ្ឋានថាបានស្លាប់កាលពីថ្ងៃពុធបន្ទាប់ពីឧទ្ធម្ភាគចក្ររបស់ពួកគេបានធ្លាក់ក្នុងអំឡុងពេលដែលកំពុងតែហ្វឹកហាត់នៅពេលយប់នៅក្នុងរដ្ឋ Florida ទោះជាយ៉ាងណាអ្នកនាំពាក្យយោធាបាននិយាយថាការស៊ើបអង្កេតនៅតែបន្តធ្វើឡើងអាជ្ញាធរនៅក្នុងទីក្រុងឡុងបាននិយាយនៅថ្ងៃពុធថាស្ត្រីបម្រើការផ្នែកសុខភាពអង់គ្លេសម្នាក់ត្រូវបានរកឃើញថាមានឆ្លងជំងឺអេបូឡានៅក្នុងប្រទេសសេរ៉ាឡេអូនហើយនៅពេលនេះយន្តហោះយោធាកំពុងត្រូវបានបញ្ជូនដើម្បីជម្លៀសស្ត្រីម្នាក់នោះប្រសិនបើនាងចង់ចាក់ចេញពីសេរ៉ាឡេអូននោះស្ត្រីបម្រើការងារផ្នែកសុខភាពរូបនោះបាននឹងកំពុងតែព្យាបាលជំងឺអេបូឡាជាពិសេសនៅក្នុងមណ្ឌលសុខភាពនៅក្នុងទីក្រុង Curriton ដែលនៅភាគខាងលិចប្រទេសសេរ៉ាឡេអូននិយាយអំពីប្រទេសនៅក្នុងតំបន់អាស៊ីវិញប្រទេសចិនបានធ្វើការផ្ដន់ទាទោសមនុស្សជាង700នាក់ដែលជាភេរវនិយមបំបែកខ្លួនដែលមានជាប់ពាក់ព័ន្ធទៅនឹងឧក្រិដ្ឋកម្មកាលពីឆ្នាំមុនតុលាការកំពូលរបស់ប្រទេសនេះបានឲ្យដឹងនៅថ្ងៃប្រហ័សនេះថាជាបទល្មើសកំពូលប្រចាំឆ្នាំហើយការវាយប្រហារដោយអំពើហិង្សានិងភាពចលាចលនេះបានកើតមានឡើងនៅក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនៅក្នុងតំបន់ស៊ីនជៀងដែលជាតំបន់ដាច់ស្រយាលមួយរបស់ប្រទេសចិនផ្ទះរបស់ជនជាតិភាគតិចអ៊ុយហ្គូក៏ដូចជាតំបន់ទីបេគឺជាកន្លែងដែលរបាយការណ៍បានរាយការណ៍ថាមានការដុតខ្លួនប្រឆាំងទៅនឹងការតវ៉ាគ្រប់គ្រងរបស់ប្រទេសចិនយ៉ាងខ្លាំងក្លានៅប្រទេសថៃវិញនៅថ្ងៃពុធម្សិលមិញតុលាការថៃបានសម្រេចដាក់ទោសឪពុកម្ដាយរបស់អតីតមហេសីនៃទាយាទថៃឲ្យជាប់ឃុំឃាំងនៅក្នុងពន្ធនាគារពីបទប្រមាថព្រះមហាក្សត្រនេះអាចចាត់ទុកជាវគ្គចុងក្រោយនៃដំណើររឿងតុលាការប្រឆាំងទៅនឹងក្រុមគ្រួសារអតីតមហេសីនៃអង្គបុត្រាស្នូរីថៃមហេសីដែលបានបោះបង់ងារទៅធ្វើជារាជសាមញ្ញតាំងតែពីចុងឆ្នាំ2014មក
វិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកនាងនឹងបានស្ដាប់ដំបូងគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃស្ដីអំពីការព្យាបាលនិងថែទាំសុខភាពអ្នកផ្ទុកមេរោគអេដនៅក្នុងឃុំរកាត្រូវធ្វើឡើងដោយភ្លៀងរលឹមបន្ទាប់មកគឺជានីតិទស្សនៈព្រឹត្តិការណ៍កម្ពុជាប៉ែនបូណានឹងវិភាគអំពីការគ្រប់គ្រងវិស័យសុខាភិបាលគឺជាគន្លឹះដោះស្រាយវិបត្តិសង្គមនៅក្នុងនីតិទស្សនៈព្រឹត្តិការណ៍ពិភពលោកលោកនាងនឹងបានស្ដាប់អៀងសុមិញលើកឡើងអំពីអឺរ៉ុបនិងអូតង់នាំគ្នារំលឹកខ្លាំងអំពីកម្លាំងទ័ពដើម្បីសម្លុតរុស្ស៊ីឬយ៉ាងណានីតិទស្សនៈសារព័ត៌មាននៅថ្ងៃនេះរៀបចំជូនដោយស៊ុនមេសានិងនៅជុំបញ្ចប់នៃកម្មវិធីព័ត៌មានរបស់យើងគឺជានីតិខ្ញុំនិយាយពីភាសាព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃការចម្លងជំងឺអេដដ៏រាលដាលនៅក្នុងឃុំរកាកាលពីចុងឆ្នាំមុនបណ្ដាលមកពីសេវាព្យាបាលឯកជនដែលមិនមានជំនាញច្បាស់លាស់ត្រូវបានបង្ហើបឡើងវិញដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី10មីនាឆ្នាំ2015កន្លងទៅនេះនៅក្នុងឱកាសនៃពិធីបិទសន្និបាតសុខាភិបាលឆ្នាំ2014និងទិសដៅឆ្នាំ2015ជំវិញការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីដែលទទូចឲ្យមានការថែទាំព្យាបាលអ្នករងគ្រោះដោយម៉ត់ចត់ដូចនេះអ្នកជំនាញផ្នែកវិទ្យាសាស្ត្រនិងការថែទាំសុខភាពបានផ្ដល់ជាយោបល់សំខាន់ៗមួយចំនួនស្របទៅនឹងស្ថានភាពជាក់ស្ដែងរបស់ប្រជាជនដែលផ្ទុកមេរោគអេដនៅក្នុងឃុំរកាផងដែរសូមលោកនាងស្ដាប់សេចក្តីរាយការណ៍ដោយស៊ុនមេសាដូចតទៅដោយរំលឹកពីការឆ្លងជំងឺអេដដ៏ច្រើនសន្ធឹកសន្ធាប់នៅឃុំរកាដែលគ្រប់គ្នាស្ទើរតែមិនជឿនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានជំរុញឲ្យមានការយកចិត្តទុកដាក់និងមានការចូលរួមទាំងអស់គ្នាបញ្ហាភូមិរកាគឺជាបទពិសោធន៍ធំណាស់សម្រាប់យើងទៅលើការគ្រប់គ្រងក្រុមគ្រូពេទ្យដែលរាយប៉ាយនៅទូទាំងប្រទេសដើមឡើយខ្ញុំគិតថាខ្ញុំរកជឿវាមិនកើតខ្ញុំនិយាយឲ្យថាខ្ញុំជឿវាមិនកើតត្រង់ថាហេតុអ្វីបានជាជំងឺអេដក្នុងមួយភូមិអាចនឹងចម្លងមនុស្សដល់រាប់រយនាក់ខ្ញុំអត់ជឿប៉ុន្តែនៅពេលដែលធ្វើចុះធ្វើឡើងគ្រប់បែបយ៉ាងទាំងអស់ហើយខ្ញុំគិតថារឿងនេះគឺជារឿងធំដែលទាមទារយើងទាំងអស់គ្នាត្រូវធ្វើការមកចាត់ហើយក៏អំពាវនាវការចូលរួមរបស់ប្រជាពលរដ្ឋផងដែរទៅលើការព្យាបាលរបស់ពេទ្យផ្នែកឯកជនលោកវិជ្ជបណ្ឌិតលីចេងហ៊ុយអ្នកជំនាញវិទ្យាសាស្ត្រនិងជានាយកទស្សនាវដ្តីសុខភាពយើងបានស្វាគមន៍ចំពោះប្រសាសន៍លើកឡើងរបស់លោកនាយករដ្ឋមន្ត្រីខ្ញុំគាំទ្រនៅប្រសាសន៍របស់នាយករដ្ឋមន្ត្រីហ៊ុនសែនដែលលោកយកចិត្តទុកដាក់នៅការរីករាលដាលនៃរោគអេដនៅភូមិកាហើយតម្រូវឲ្យមានអន្តរាគមន៍ឬក៏វិធានការជាការឆ្លើយតបមួយល្អហើយដែលមានប្រយោជន៍ដល់ប្រជាពលរដ្ឋហើយក៏ដូចជាដល់វិស័យសុខាភិបាលហើយខ្ញុំគិតថាប្រសាសន៍របស់សម្ដេចចឹងគឺអាចជាចលករឬក៏វិធានការមួយជំរុញធ្វើម៉េចឲ្យក្រសួងអាចយកករណីភូមិកាហ្នឹងគឺជាករណីសិក្សាមួយដែលសាកល្បងគ្រប់គ្រងទៅលើការសេវាថែទាំព្យាបាលអ្នកផ្ទុកមេរោគអេដក៏ដូចជាសេវាថែទាំព្យាបាលជំងឺដទៃទៀតជាមួយគ្នានេះលោកជួបសុខចម្រើនមន្ត្រីអង្គការខាណាដែលបានធ្វើការងារតាក់ទងទៅនឹងបញ្ហាសុខភាពនេះដែរឲ្យដឹងថាជារងខ្ញុំសូមអបអរសាទរសូមស្វាគមន៍ចំពោះការប្រកាសដ៏មានបន្តតាមរបស់សម្ដេចទៀតតែការយកចិត្តទុកដាក់របស់សម្ដេចទៅលើអ្នកភូមិសម្ដេចលោកលើកពីរឿងបញ្ហាការឆ្លងណាបាទជារួមអ្វីដែលយើងចង់ឃើញគឺប្រជាជនត្រូវតែបន្តទទួលបានការព្យាបាលព្រោះការព្យាបាលនេះដើរតួនាទីសំខាន់ណាស់ក្នុងការជួយបង្ការការចម្លងពីអ្នកដែលបានឆ្លងរួចហើយទៅអ្នកដែលថ្មីទៀតទៅក្រុមថ្មីទៀតចឹងកត្តាព្យាបាលត្រូវតែព្យាបាលបានជាប់លាប់ព្រោះប្រសិទ្ធភាពនៃការព្យាបាលវាកម្រិតខ្ពស់ណាស់លោកនាយករដ្ឋមន្ត្រីបានជំរុញឲ្យមានការដោះស្រាយល្អិតល្អន់ដល់អ្នកស្រុកនៅឃុំរកាដើម្បីបង្ការកុំឲ្យមានការឆ្លងរាលដាលបន្ថែមទៀតខ្ញុំបានណែនាំកាលពីប្រជុំក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីហើយក៏បានដោះស្រាយជាបន្តនៅភូមិរកានេះយើងត្រូវដោះស្រាយមួយចំនួនមនុស្សមិនបានខ្ញុំនិយាយអញ្ចឹងដោយសារឥឡូវក្រុមគ្រួសារខ្លះកើតមកគ្រួសារ6នាក់ហ្នឹងកើត4នាក់ដែរក្នុង4នាក់ហ្នឹងខ្លះទៅ2ឆ្នាំអញ្ចឹងតើយើងត្រូវដោះស្រាយមិនកុំឲ្យវារីករាលដាលចេញពីភូមិរកាទៅកន្លែងផ្សេងអញ្ចឹងត្រូវរៀបចំផែនការល្អិតល្អន់សម្រាប់ភូមិរកានេះមួយតំបន់ភូមិរកានេះកុំឲ្យអេដដែលបានចម្លងនៅក្នុងភូមិរកាវាចម្លងទៅតំបន់ដទៃទៀតឬក្នុងភូមិខ្លួនឯងលោកជួបសុខចម្រើន
លើកឡើងពីសកម្មភាពដែលត្រូវធ្វើនិងមានការចូលរួមពីអង្គការក្រៅរដ្ឋាភិបាលថាហើយជាការកត់សម្គាល់មួយទៀតខ្ញុំអត់ឃើញសម្ដេចបញ្ជាក់អំពីយន្តការថាតើគួរធ្វើយ៉ាងម៉េចទេអត់មានបញ្ជាក់ពីប្រហែលជាលោកខ្ញុំសាកយ៉ាងហើយក្រុមការសួរការបាននឹងរកវិធានការឬក៏យន្តការក្នុងការធានានៅការបន្តជំនួយនឹងមានសិទ្ធិភាពព្រោះឥឡូវនេះយើងឃើញថាយើងបានធ្វើការរួមគ្នាច្រើនក្នុងការកណ្ដាលជាដៃគូមួយនៅក្នុងមូលដ្ឋានគឺយើងបានធ្វើការសហការតាមជាដៃគូរបស់យើងផ្ទាល់នៅមូលដ្ឋានហើយយើងមានបណ្ដាញអ្នករស់នៅជាមួយមេរោគហើយយើងមានក្រុមគ្រូពេទ្យដែលជាអ្នកផ្ដល់សេវានិងសហការជាមួយនឹងសមត្ថកិច្ចរបស់មន្ទីរស្ថាប័នខេត្តបាត់ដំបងសមត្ថកិច្ចរបស់ការិយាល័យស្ថាប័នសុខាភិបាលបត្តកែហើយនឹងរួមជាមួយក្រសួងសុខភាពជាពិសេសទាក់ទងទៅនឹងបញ្ហាថែទាំនិងទប់ស្កាត់ការរាលដាលនេះលោកវេជ្ជបណ្ឌិតលីជេងហ៊ុយផ្ដល់ជាយោបល់ថាជារួមថាដូចជាសាកល្បងបង្កើតនៅប្រព័ន្ធថែទាំគ្រប់គ្រងជ្រួយមួយដែលអាចធ្វើម៉េចឲ្យអ្នកទុកមេរោគអេដនឹងគឺអាចរស់បានហើយមិនចម្លងទៅអ្នកដទៃដោយអ្វីដែលសម្ដេចបានលើកមានន័យថាជាការថែទាំនៅក្នុងមន្ទីរពេទ្យជាការថែទាំក្រៅមន្ទីរពេទ្យនិងជាការថែទាំសេដ្ឋកិច្ចក្នុងសង្គមរបស់អ្នកដែលទុកមេរោគអេដហើយខ្ញុំគិតថាចំណុចនេះសំខាន់មែនទែនហើយដែលបទពិសោធន៍ខ្ញុំបានកន្លងមកនៅក្នុងកម្មវិធីអេដនេះគឺយើងឃើញថាអ្នកទុកមេរោគអេដគឺត្រូវការកញ្ចប់ថែទាំសពជួងជ្រោយមួយដើម្បីធ្វើម៉េចឲ្យគាត់អាចទទួលថ្នាំព្យាបាលហើយឲ្យគាត់អាចមិនមានភាពរើសអើងគ្រប់គ្រងសង្គមគ្រប់គ្រងផ្លូវចិត្តឬក៏គ្រប់គ្រងសេដ្ឋកិច្ចបាទជាការពិតខ្ញុំគិតថាបើសិនជាយើងមិនមានវិធានការទេគឺអាចមានការរាលដាលបាទពីព្រោះអ្នកដែលមានទុកមេរោគអេដបើសិនជាគាត់អត់ព្យាបាលទេគាត់ទៅរៀបការមួយអ្នកដទៃគឺគាត់អាចឆ្លងបន្ថែមពីលើនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានដាក់នៅវិធានការសុខាភិបាលជាក់លាក់មួយដែលអាចធ្វើទៅបានយើងបានដាក់បន្ថែមនៅមធ្យោបាយហើយយើងទៅរៀបចំទៀតហើយរៀបចំនេះរៀបចំលម្អិតតែម្ដងមិនមែនគ្រាន់តែជារៀបចំជាក្របខ័ណ្ឌម៉ាក្រូទេរៀបចំជាក្របខ័ណ្ឌមីក្រូទៀតឧទាហរណ៍គ្រួសារហ្នឹងឥឡូវនេះគ្នាទឹកនឹងអាយុ2ឆ្នាំកើតអេដមានផ្ទុកជំងឺអេដអញ្ចឹងអ្នកទាំងនេះมันអាចឲ្យមានប្តីឬมันអាចឲ្យមានប្រពន្ធបានទេបើវិញអញ្ចឹងវាមិនទៅឆ្លងទៀតអញ្ចឹងដំណោះស្រាយចំពោះពួកគាត់យ៉ាងម៉េចរឿងនេះត្រូវរៀបចំដាច់កន្លែងមួយដើម្បីធានាឲ្យពួកគាត់អាចទទួលបាននៅជំនឿជឿជាក់ហើយផ្ដល់សេវានៅកន្លែងនោះយ៉ាងម៉េចអីយ៉ាងម៉េចបង្កើនតែទៅបង្កើនថែមគឺបង្កើនថែមនៅអាគារឬក៏កន្លែងដែលត្រូវដោះស្រាយបញ្ហារឿងនេះគួរឲ្យសោកសៅណាស់ហើយស្ដាយណាស់លោកវេជ្ជបណ្ឌិតលីជេងហ៊ុយបន្ថែមពីការគាំពៀចាំបាច់មួយចំនួនពីសហគមន៍នៅអ្វីដែលជាតម្រូវការរបស់អ្នកផ្ទុកមេរោគអេដបើសិនជាគាត់បានទទួលការព្យាបាលដោយឆ្នាំហើយពេលហ្នឹងគឺគាត់អាចរៀបការមួយអ្នកដទៃគឺអត្រានៃការឆ្លងហ្នឹងបូកជាមួយនឹងការប្រើប្រាស់ប្រព័ន្ធអនាម័យឬក៏ការកាត់បន្ថយការឆ្លងពីម្ដាយទៅកូនអីជាដើមអញ្ចឹងគាត់អាចមានគ្រួសារបានគាត់អាចរស់នៅដូចមនុស្សដទៃបានពីព្រោះថារហូតមកដល់សប្តាហ៍នេះគឺយើងឃើញថាអ្នកដែលកើតជំងឺអេដបើមិនជាយើងគិតថាអ្នកដែលកើតជំងឺអេដលើពិភពលោកដែលយើងរកឃើញដំបូងគេនៅថ្ងៃទី1ខែធ្នូឆ្នាំ1981មកដល់ឥឡូវវារយៈពេល44ឆ្នាំហើយនៅតែមានអ្នកជុំមេរោគអេដរស់បានដល់ទៅ30-40ឆ្នាំ20-30ឆ្នាំបាទអញ្ចឹងអានេះជាចំណុចមួយដែលយើងត្រូវតែធ្វើការគាំពារទាំងការព្យាបាលទាំងផ្លូវចិត្តទាំងសេដ្ឋកិច្ចក្នុងសង្គមលោកវេជ្ជបណ្ឌិតបញ្ជាក់ថាការព្យាបាលអ្នកផ្ទុកមេរោគអេដត្រូវធ្វើឡើងដោយមិនមានការដកថយឡើយតែទៅនឹងការព្យាបាលអ្នកដែលមានផ្ទុកហើយគឺយើងត្រូវធ្វើយុទ្ធសាស្ត្រមួយសពជ្រុងជ្រោយហើយដូចជាងរលឹមចឹងមានន័យថាมันអាចបង្អន់ដៃបានទេបើសិនជាពួកគាត់បង្អន់ដៃគឺនឹងមានបញ្ហាហើយចំនួននៃការទទួលខុសត្រូវក្នុងការដែលថែទាំឬក៏ព្យាបាលអ្នកដែលផ្ទុកមេរោគអេដគឺរឹតតែធ្ងន់ទៅអញ្ចឹងបើសិនជាប្រពូដៃគឺបច្រាស់ហើយពីមួយថ្ងៃទៅមួយថ្ងៃគឺពួកគាត់រឹតតែត្រូវការសេវាគ្រប់គ្រងផ្នែកវិទ្យាសាស្ត្រក៏ដូចជាផ្នែកសង្គមនិងផ្នែកចិត្តសាស្ត្រទៅកើតឡើងលើឧទាហរណ៍មួយថាបើសិនជាគាត់មានទុកមេរោគអេដគាត់ចាប់បានលេបថ្នាំបង្ការឬក៏លេបថ្នាំពន្យាជំងឺអេដហ្នឹងពន្យាការរស់នៅរបស់គាត់មិនឲ្យគាត់មានជំងឺបាទពេលហ្នឹងឯងគឺគាត់អាចព្យាបាលប៉ុន្តែថ្នាំហ្នឹងនៅរយៈពេល2ឆ្នាំ3ឆ្នាំ4ឆ្នាំទៅតាមបុគ្គលមួយនឹងអាចស្គាំនឹងថ្នាំគាត់ទៅដូរថ្នាំហ្នឹងមានតម្លៃថ្លៃជាងមុនលោកលីជេងហ៊ុយបានផ្ដោតសំខាន់ទៅលើបញ្ហាផ្លូវចិត្តវិទ្យាសាស្ត្រនិងសេដ្ឋកិច្ចទូ
ពីគាត់អាចមានផលប៉ះពាល់ធ្វើឲ្យគាត់មានជំងឺអីផ្សេងដោយសារស្នាមធ្វើឲ្យគាត់បាត់បង់សម្ផស្សដោយសារស្នាមទី3គាត់អាចផ្សំជាមួយនឹងស្នាមទាំងអស់ហ្នឹងតែម្ដងចឹងដើម្បីឲ្យគាត់យកស្នាមផ្សេងទៀតដែលមានថ្លៃថ្លៃបាទអញ្ចឹងស្ថានភាពព្យាបាលអ្នកក្នុងមេរោគអេដដោយនិយាយវិទ្យាសាស្ត្រខ្ញុំគិតថាកម្រិត3នេះធ្ងន់ធ្ងរណាស់ហើយតាក់ទងជាមួយនឹងកម្រិតសេដ្ឋកិច្ចឬក៏កម្រិតសង្គមជារួមគឺអ្នកដែលមានជំងឺគឺថាច្រើនតែខ្លាយជាជនមួយដែលមានសតិមិនទៅល្អបាទហើយមានការគិតប្រែប្រួលអំជាងមុនពីដើមតាក់ទងជាមួយនឹងសេដ្ឋកិច្ចគឺយើងឃើញថាអ្នកដែលមានជំងឺរយៈពេល6ខែឬក៏1ឆ្នាំឡើងបើពីអ្នកមានខ្លាំងទៅអ្នកមានល្មមបាទអ្នកមានល្មមទៅជាអ្នកមានទីទួចបាទហើយអ្នកមានទីទួចអាចទៅជាអ្នកកបាទអ្នកកអាចទៅជាខ្លោណាស់អញ្ចឹងដែលខ្ញុំលើកហ្នឹងគឺថាបញ្ហាសង្គមរបស់គាត់បញ្ហាវិទ្យាសាស្ត្របញ្ហាសេដ្ឋកិច្ចរបស់គាត់នៅតែទទួលតាមពួកគាត់ដែលត្រូវដោះស្រាយលោកជួបសុខចម្រើនបានស្នើសុំឲ្យមានការគាំទ្រជាបឋមតាក់ទងទៅនឹងបញ្ហាអនាម័យខ្ញុំមើលឃើញមួយទៀតដែលជាចំណុចអតិភិបហើយត្រូវការជួយបន្តឥឡូវនេះគឺបញ្ហាជីវភាពហើយនឹងបញ្ហាការហូបចុកនេះគឺឥឡូវស្ថានភាពនៃការទទួលបានការព្យាបាលវាឃើញថាអារម្មណ៍របស់ប្រជាជនហាក់បីស្ងប់ហើយនឹងការទទួលបានការព្យាបាលផ្នែកសេវាសុខភាពនេះប៉ុន្តែយើងមើលឃើញស្ថានភាពនៃការរស់នៅជាពិសេសបញ្ហាទឹកស្អាតបញ្ហាអនាម័យបញ្ហាការហូបចុកអាហារដែលមានជីវជាតិសម្រាប់ជួយដល់ការព្យាបាលឲ្យគាត់ព្យាបាលជាប់លាប់នេះយើងឃើញថានៅជាកត្តាមានការកង្វល់ដល់ឡាយរបស់ការសង្គមស៊ីវិលដែលធ្វើការផ្ទាល់กับពួកគាត់និងពួកខ្ញុំក្រុមគ្រូពេទ្យខ្ញុំគឺនៅទីនោះផ្ទាល់ហើយក្រុមកាយសហគមន៍របស់ខ្ញុំនៅទីនោះផ្ទាល់ហើយយើងពីថ្នាក់កាយវិទ្យាកតានេះគឺយើងចុះជាទៀងទាត់ដើម្បីតាមដានបញ្ហាសុខភាពរបស់គាត់អញ្ចឹងគឺខ្ញុំសូមបដូរពរទៅយកឱកាសនេះដែរសូមពរឲ្យថាវិទ្យាការបន្ទាន់បញ្ហាអនាម័យទឹកស្អាតបញ្ហាការចុកបាទទស្សនៈព្រឹត្តិការណ៍កម្ពុជាបើទោះបីជាវិស័យសុខាភិបាលមានការរីកចម្រើនគួរឲ្យកត់សម្គាល់ក៏ដោយក៏នៅតែមានបញ្ហាច្រើនណាស់ដែលត្រូវដោះស្រាយនៅពេលមានជំងឺម្ដងគ្រួសារអ្នកមានតែងតែចាក់ចេញទៅព្យាបាលនៅឯក្រៅប្រទេសគុណភាពទាបតែតម្លៃខ្ពស់នៅតែជាបញ្ហាចោទសម្រាប់សេវាសុខាភិបាលនៅក្នុងស្រុកឯនៅតំបន់ជនបទវិញសេវាសុខាភិបាលរឹតតែមិនអាចគ្រប់គ្រងបានការប្រើប្រាស់ថ្នាំតាមទម្លើងចិត្តនិងការព្យាបាលមុខជំងឺខុសបច្ចេកទេសនៅតែជាទម្លាប់ដែលមិនទាន់ប្រែប្រួលនៅឡើយដូច្នេះការគ្រប់គ្រងវិស័យសុខាភិបាលឲ្យបានល្អគឺជាគ្រឹះដោះស្រាយវិបត្តិយ៉ាងច្រើននៅក្នុងសង្គមយើងស្ដាប់បទវិភាគរបស់ប៉ែនបូណានៅពេលមានសមាជិកគ្រួសារណាម្នាក់ធ្លាក់ខ្លួនឈឺគ្រួសារអ្នកមានលទ្ធភាពបានចាក់ចេញទៅព្យាបាលនៅឯក្រៅប្រទេសដូចជាសិង្ហបុរីថៃឬក៏វៀតណាមទៅតាមលទ្ធភាពធនធានដែលខ្លួនមានប៉ុន្តែគ្រួសារអ្នកក្រីក្រគ្មានជំរឿនអ្វីក្រៅពីរត់រកមណ្ឌលសុខភាពមន្ទីរពេទ្យរដ្ឋឬក៏មន្ទីរពហុព្យាបាលឯកជនក្នុងស្រុកនោះឡើយពលរដ្ឋក្រីក្រក្នុងតំបន់ដាច់ស្រយាលឯនោះវិញច្រើនតែទិញថ្នាំពេទ្យមកព្យាបាលដោយខ្លួនឯងដោយគ្មានវេជ្ជបញ្ជាអ្នកខ្លះទៀតរត់ទៅពឹងពាក់ពេទ្យភូមិដែលចេះវិជ្ជាពេទ្យមិនច្បាស់លាស់ឬក៏អ្នករកស៊ីចាក់ថ្នាំតាមភូមិដោយមិនបានឆ្លងកាត់ការសិក្សាផ្នែកវិជ្ជាពេទ្យឲ្យបានត្រឹមត្រូវការព្យាបាលរបៀបនេះអាចបង្កបញ្ហារយៈពេលយូរចំពោះសុខភាពឬក៏ពេលខ្លះបង្កគ្រោះថ្នាក់ភ្លាមក៏មានករណីឆ្លងមេរោគអេដនៅភូមិរកាខេត្តបាត់ដំបងគឺជាឧទាហរណ៍ស្រាប់ជាការពិតបញ្ហាដែលកំពុងចោទឡើងក្នុងវិស័យសុខាភិបាលកម្ពុជាបច្ចុប្បន្នមានច្រើនយ៉ាងដូចជាគុណភាពនៃការព្យាបាលមិនសូវល្អតែតម្លៃខ្ពស់ការធ្លាក់ចុះនៃសិលធម៌គ្រូពេទ្យដែលជំរុញឲ្យអ្នកប្រកបអាជីពនេះមួយចំនួនសម្លឹងឃើញប្រាក់ធំជាងគ្រោះថ្នាក់នៃជីវិតមនុស្សងាកទៅមើលកន្លែងលក់ថ្នាំពេទ្យវិញឱសថស្ថានមួយចំនួនគ្មានច្បាប់អនុញ្ញាតឱសថស្ថានខ្លះទៀតគ្មានឱសថការីជាអ្នកលក់ថ្នាំពេទ្យពិតប្រាកដទេនៅកម្ពុជាមនុស្សទូទៅអាចទិញថ្នាំពេទ្យបានតាមចិត្តចង់ឬក៏អ្នកលក់ថ្នាំពេទ្យខ្លះតាំងខ្លួនជាអ្នកផ្សំថ្នាំឲ្យអ្នកជំងឺដោយខ្លួនឯងដោយមិនចាំបាច់មានវេជ្ជបញ្ជាផលិតផលថ្នាំពេទ្យឬក៏ផលិតផលទាក់ទងនឹងសុខភាពត្រូវបានគេឃោសនានិងដាក់លក់តាមទម្លើងចិត្តតើទាំងអស់នេះមិនមែនជាភាពអនាធិបតេយ្យក្នុងវិស័យសុខាភិបាលទេឬនិយាយបែបនេះគេក៏មិនត្រូវភ្លេចការរីកចម្រើនវិស័យសុខាភិបាលកម្ពុជារយៈពេលចុងក្រោយនេះដែរមន្ទីរពេទ្យរដ្ឋនិងមណ្ឌលសុខភាពមានវត្តមានកាន់តែច្រើនខណៈដែលឱសថស្ថាននិងមន្ទីរពហុព្យាបាលឯកជនក៏កំពុងតែរីកដុះដាល
គ្រូពេទ្យមួយចំនួនក៏បានខិតខំគោរពក្រមសីលធម៌ដើម្បីលើកកម្ពស់វិជ្ជាជីវៈរបស់ខ្លួនទាំងអស់នេះជាសញ្ញាដ៏វិជ្ជមានគួរឲ្យលើកទឹកចិត្តប៉ុន្តែជាការកត់សម្គាល់គ្រូពេទ្យដែលគោរពវិជ្ជាជីវៈត្រឹមត្រូវច្រើនតែរកប្រាក់មិនសូវបានមិនបានពីព្រោះតែជំងឺច្រើនតែចូលចិត្តគ្រូពេទ្យដែលព្យាបាលឆាប់ជាបើទោះបីជាប្រើមធ្យោបាយណាក៏ដោយចំណែកគ្រូពេទ្យដែលព្យាបាលត្រឹមត្រូវតាមក្បួនវិទ្យាសាស្ត្រច្រើនតែប្រើរយៈពេលយូរដែលធ្វើឲ្យអតិថិជនមិនសូវផ្ដល់តម្លៃទម្លាប់ផ្ដល់តម្លៃខុសរបស់សាធារណជនខ្មែរបែបនេះក៏ជាបញ្ហាធំធេងមួយដែរដូច្នេះការលើកកម្ពស់វិស័យសុខាភិបាលគឺជាកិច្ចការចាំបាច់ណាស់សម្រាប់ប្រទេសកម្ពុជាចាំបាច់ដើម្បីរួមចំណែកកាត់បន្ថយភាពក្រីក្រនិងលើកកម្ពស់សុខុមាលភាពរបស់ប្រជាពលរដ្ឋដើម្បីអាចធ្វើបានវាទាមទារឲ្យមានការចូលរួមពីគ្រប់មជ្ឈដ្ឋានក្រសួងសុខាភិបាលត្រូវគ្រប់គ្រងវិស័យនេះឲ្យបានម៉ត់ចត់សម្ដៅបង្កើនគុណភាពសេវាព្យាបាលជំងឺក៏ដូចជាបង្កើនសីលធម៌របស់គ្រូពេទ្យបន្ទាប់មកការធ្វើឲ្យសេវាសុខាភិបាលមានប្រសិទ្ធភាពនិងមានតម្លៃថោកសម្រាប់ជនក្រីក្រគឺជាកិច្ចការសំខាន់ជាបន្ទាន់រីឯអ្នករកស៊ីចាក់ថ្នាំដែលគ្មានជំនាញត្រឹមត្រូវមិនគួរមានទៀតទេនៅក្នុងយុគសម័យនេះការគ្រប់គ្រងអាជីវកម្មថ្នាំពេទ្យនិងផលិតផលទាក់ទងនឹងសុខភាពក៏ជារឿងចាំបាច់មិនអាចមើលរំលងបានដែរមិនបានពីព្រោះថាភាពអនាធិបតេយ្យក្នុងវិស័យនេះបានចូលរួមចំណែកយ៉ាងសំខាន់ណាស់ក្នុងការបំផ្លាញថវិកាគ្រួសារខ្មែរបើទោះបីជាមិនទាន់មានការសិក្សាជាក់លាក់ណាមួយបានធ្វើឡើងក៏ដោយក៏គេអាចមើលឃើញយ៉ាងច្បាស់ថាការចំណាយទៅលើសុខភាពគឺជាបន្ទុកដ៏ធ្ងន់មួយរបស់គ្រួសារខ្មែរជាពិសេសគ្រួសារអ្នកក្រីក្រក្នុងមួយឆ្នាំថវិកាជាច្រើនត្រូវបានប្រជាពលរដ្ឋខ្មែរចំណាយទៅលើសុខភាពក្នុងនោះទឹកប្រាក់ដ៏សន្ធឹកសន្ធាប់បានហូរចូលទៅក្នុងប្រទេសជិតខាងទាំងអស់នេះគឺជាភស្តុតាងដែលបញ្ជាក់ថាដល់ពេលហើយដែលត្រូវគ្រប់គ្រងវិស័យសុខាភិបាលឲ្យបានល្អដើម្បីលើកកម្ពស់សុខុមាលភាពសង្គមផងនិងដើម្បីលើកកម្ពស់កម្រិតជីវភាពរបស់គ្រួសារខ្មែរផងផ្ទុយទៅវិញការបណ្តែតបណ្តោយឲ្យវិស័យសុខាភិបាលស្ថិតក្នុងស្ថានភាពបែបនេះតទៅទៀតវាជាការខាត់បងធំធេងសម្រាប់សេដ្ឋកិច្ចគ្រួសារខ្មែរផងនិងជាគ្រោះថ្នាក់សម្រាប់សង្គមទាំងមូលផងទេសនាព្រឹត្តិការណ៍ពិភពលោកប៊ុលហ្គារីរូម៉ានីទូគីជាប្រទេសសមាជិកអង្គការអូតង់នៅតាមបណ្ដោយសមុទ្រខ្មៅបានចូលរួមជាមួយនឹងសមាជិក4ប្រទេសផ្សេងទៀតរបស់អង្គការសម្ព័ន្ធអាត្លង់តិកធ្វើសមយុទ្ធជើងទឹកនៅក្នុងសមុទ្រខ្មៅមិនឆ្ងាយប៉ុន្មានពីជ្រោយគ្រីមេដែលរុស្ស៊ីចាប់យកធ្វើជារណបកាលពីឆ្នាំទៅទន្ទឹមគ្នានេះនៅខាងអឺរ៉ុបវិញគណៈកម្មការអឺរ៉ុបបានប្រកាសចង់ឲ្យសហភាពអឺរ៉ុបបង្កើតកងទ័ពរួមដំណោះស្រាយតាមផ្លូវការទូតមិនសូវបានលទ្ធផលដល់ពេលវេលាដែលអឺរ៉ុបនិងសម្ព័ន្ធអូតង់ត្រូវតែបង្ហាញសាច់ដុំកំញោញឲ្យរុស្ស៊ីឬយ៉ាងណាយើងសុកមិញចូលខ្លួនមកបំភ្លឺជុំវិញសំណួរនេះក្នុងពេលដែលអឺរ៉ុបនិងរុស្ស៊ីកំពុងប្រឈមមុខគ្នាដាក់យ៉ាងតានតឹងប្រធានគណៈកម្មការអឺរ៉ុបបានបង្ហាញឆន្ទៈចង់ឲ្យសហភាពអឺរ៉ុបបង្កើតកងកម្លាំងកងទ័ពរួមមានរចនាសម្ព័ន្ធយោធាថ្នាក់សហភាពមិនមែនកម្រិតត្រឹមមាននយោបាយសន្តិសុខនិងនយោបាយការពារជាតិរួមគ្នាតែកងទ័ពស្ថិតនៅក្រោមអំណាចប្រទេសរៀងៗខ្លួននោះឡើយនេះមិនមែនជាគំនិតថ្មីថ្មោងឡើយជាង60ឆ្នាំមកហើយដែលសហគមន៍អឺរ៉ុបចង់មានប្រព័ន្ធការពារជាតិរួមតែមិនបានសម្រេចមានប្រទេសតិចតួចណាស់ដែលសុខចិត្តបូជាបូរណភាពជាតិទៅបង្កើតសហព័ន្ធយោធាថ្នាក់អឺរ៉ុបនោះហើយអ្នកខ្លះទៀតហ៊ានទាំងអះអាងថាវាគឺជាការស្រមើស្រមៃនិងជាការភ័ន្តភ្នែកជ្រុលពេកហើយរហូតមកទល់នឹងពេលនេះកងកម្លាំងកងទ័ពរបស់អឺរ៉ុបហាក់បែងចែកជាក្រុមជាពួកខ្លាំងណាស់មានក្រុមប្រទេសធំៗបារាំងអាល្លឺម៉ង់ជាមួយនឹងក្រុមដឹកមុខដោយប្រទេសអង់គ្លេសឯក្រុមប្រទេសតូចៗវិញពឹងពំនាក់អាស្រ័យទៅលើអូតង់ច្រើនជាងងាកមកជ្រកកោនក្រោមផ្លាកសហភាពអឺរ៉ុបដែលមិនប្រកបប្រជាក៏ប៉ុន្តែនៅលើកនេះជាមួយនឹងបរិបទដ៏តានតឹងជាមួយនឹងមូស្គូអឺរ៉ុបអាចបដូរគំនិតចាប់គិតគូរជាថ្មីឡើងវិញផងក៏ថាបានបើតាមអំណះអំណាងរបស់លោកប្រធានគណៈកម្មការអឺរ៉ុបបើអឺរ៉ុបមានកម្លាំងទ័ពរួមលោករុស្ស៊ីនឹងមើលអឺរ៉ុបនៅក្នុងក្រសែភ្នែកផ្សេងឯចំណាយថវិកាផ្នែកការពារជាតិក៏អស់តិចជាងមុនសម្រាប់ប្រទេសជាសមាជិកទាំង28អូតង់វិញក៏ភ្ញាក់ស្មារតីដែរតាំងពីមានវិបត្តិអ៊ុយក្រែនបានផ្ទុះឡើងក្រុមសមាជិកអឺរ៉ុបនៅភាគខាងកើតនិងខ្លះជាអតីតសហភាពសូវៀតផងបានងាកទៅរកការការពារពីសហរដ្ឋអាមេរិកដើម្បីគេចខ្លួនពីការគំរាមកំហែងរបស់រុស្ស៊ីអូតង់បានរកឃើញតួនាទីដើមវិលមកដើរតួនាទី
ជាអ្នកការពារសមូហភាពពីការឈ្លានពានរបស់អ្នកខាងក្រៅអូតង់បានរៀបចំសមយុទ្ធជាញឹកញយនៅភាគខាងកើតរបស់អឺរ៉ុបដើម្បីកាត់បន្ថយក្តីព្រួយបារម្ភរបស់ប្រទេសជាសមាជិកអូតង់តាំងពីថ្ងៃអង្គារទី10មីនាមកនាវាមីស៊ីលអាមេរិកនាវាចម្បាំងនាវាមួយទឹករបស់សមាជិកសម្ព័ន្ធអូតង់6ប្រទេសទៀតបូកថែមជាមួយនឹងការចូលរួមរបស់ប្រទេសប៊ុលហ្គារីរ៉ូម៉ានីនិងទូគីព្រមទាំងកាណាដាអាល្លឺម៉ង់និងអ៊ីតាលីបានមកជួបជុំគ្នានៅក្នុងសមុទ្រខ្មៅជាកិច្ចចាប់ផ្ដើមសមយុទ្ធជើងទឹករួមគ្នាជាអតីតប្រទេសជំនិតនិងសហភាពសូវៀតប៊ុលហ្គារីបានក្លាយទៅជាសមាជិកអូតង់នៅឆ្នាំ2004និងបានចូលរួមជាពិសេសនៅក្នុងសមយុទ្ធលើកនេះក្នុងលំហាត់ត្រៀមប្រយុទ្ធតបតទៅនឹងការវាយប្រហារតាមផ្លូវអាកាសនិងក្រោមទឹកម្យ៉ាងវិញទៀតកងទ័ពអាមេរិកប្រមាណជាជាង300នាក់រថក្រោះ750គ្រឿងរថយន្តសម្ភារៈយោធាជាច្រើនបានបញ្ជូនទៅដល់ប្រទេសលីទិអានីក្នុងក្របខ័ណ្ឌសមយុទ្ធការពារសម្ព័ន្ធមិត្តនៅក្នុងតំបន់ដែលព្រួយបារម្ភនឹងការគំរាមកំហែងរបស់រុស្ស៊ីក៏ប៉ុន្តែសម្រាប់រុស្ស៊ីទង្វើរបស់អូតង់និងសហរដ្ឋអាមេរិកនៅថ្ងៃនេះគឺជាការបង្កហេតុសុទ្ធសាធជាទង្វើដែលមិនធានាដល់ស្ថិរភាពនិងដំណើរការសន្តិភាពនៅអ៊ុយក្រែនសោះបើអូតង់គ្មានទំនុកចិត្តទៅលើរុស្ស៊ីទៅហើយមូស្គូមានតែត្រូវបង្ខំចិត្តចាត់វិធានការតបវិញឲ្យស័ក្តិសមនេះបើតាមសម្ដីនាយកដេប៉ាតឺម៉ង់សម្រាប់កិច្ចសហប្រតិបត្តិការជាមួយនឹងអឺរ៉ុបនៃក្រសួងការបរទេសរុស្ស៊ីបានប្រកាសភ្លាមនៅថ្ងៃអង្គារដកខ្លួនចេញពីគណៈកម្មាធិការត្រួតពិនិត្យគោរពសន្ធិសញ្ញាស្តីអំពីយោធានៅអឺរ៉ុបក៏ប៉ុន្តែរុស្ស៊ីបានប្រកាសត្រៀមចូលទៅពិភាក្សាលើសន្ធិសញ្ញាថ្មីដែលឆ្លើយតបទៅនឹងស្ថានភាពពិតនាពេលបច្ចុប្បន្នផងនិងឆ្លើយតបដល់ផលប្រយោជន៍របស់រុស្ស៊ីផងអូតង់ហាក់ខកចិត្តក៏ប៉ុន្តែការដកខ្លួនចេញនេះមិនមែនជាការភ្ញាក់ផ្អើលអ្វីឡើយពីព្រោះរុស្ស៊ីដែលជាប្រទេសហត្ថលេខីមួយដែរបានព្យួរសកម្មភាពរបស់ខ្លួនតាំងពីឆ្នាំ2007មកម្លេះសន្ធិសញ្ញាត្រួតពិនិត្យអាវុធអឺរ៉ុបនេះដែលត្រូវបានចុះហត្ថលេខានៅទីក្រុងប៉ារីសនៅក្នុងឆ្នាំ1990ដោយតំណាងសមាជិកអូតង់ទាំង22និងកតសញ្ញាក្រុងវ៉ាស៊ូវីមានកំណត់អំពីការប្រើប្រាស់អាវុធយុទ្ធភ័ណ្ឌរថក្រោះរថពាដែកឧទ្ធម្ភាគចក្រចម្បាំងយន្តហោះចម្បាំងឬក៏កាំភ្លើងធុនធ្ងន់ដែលរដ្ឋនីមួយៗអាចដាក់ពង្រាយនៅក្នុងតំបន់ដែលជាដែនឥទ្ធិពលរបស់សន្ធិសញ្ញាស្ដាប់វិទ្យុបារាំង RFE ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នកទេសនាសារព័ត៌មាននីតិទស្សនៈសារព័ត៌មាននៅថ្ងៃនេះគឺជាភារៈរបស់សុនមេសាសូមអញ្ជើញស្ដាប់ដូចតទៅមានប្រធានបទធំផ្សេងគ្នាដែលកាសែតនៅថ្ងៃទី12មីនានេះបានចាប់អារម្មណ៍កាសែតភ្នំពេញប៉ុស្តិ៍បានដាក់ចំណងជើងធំជាងគេនៅលើទំព័រមុខថាជនជាប់ចោទមាសមុតយកសាសនាសម្រាប់អាហោសកម្មនៅអតីតកាលដ៏អាក្រក់អមជាមួយរូបភាពលោកមាសមុតដែលកំពុងអង្គុយនៅលើអង្រឹងកាសែតបានរាយការណ៍ថាអតីតមេដឹកនាំជាន់ខ្ពស់នៃរបបខ្មែរក្រហមលោកមាសមុតដែលជាអតីតមេកងទ័ពជើងទឹកដែលត្រូវបានដាក់ឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យដោយកម្បាំងមុខកាលពីសប្តាហ៍មុនពីបទអ ுக ្រិតកម្មសង្គ្រាមអ ுக ្រិតកម្មប្រឆាំងមនុស្សជាតិបានអះអាងថាគាត់ចេះតែអាហោសកម្មតាមរយៈសាសនាលោកមាសមុតប្រឈមនឹងការចាប់ប្រកាន់ពីបទមនុស្សជាតិសម្រាប់រង្គាលបង្ខំឲ្យធ្វើជាទាសករការយាយីដោយសារតែនយោបាយនិងជាតិសាសន៍និងអំពើអមនុស្សធម៌ដទៃទៀតបើតាមភ្នំពេញប៉ុស្តិ៍លោកមាសមុតមានឈ្មោះមួយនៅក្នុងស្រុកកំណើតដែលមានឈ្មោះថាឪពុកចិត្តធម៌ដែលហ៊ានធ្វើអ្វីទាំងអស់ដើម្បីជួយមិត្តដោយសារតែប្រឈមនឹងបញ្ហាសុខភាពកាន់តែធ្ងន់ធ្ងរបុរសវ័យ77ឆ្នាំរូបនេះកំពុងរស់នៅក្នុងភូមិដ៏ធំមួយនៅក្នុងស្រុកសំឡូតខេត្តបាត់ដំបងលោកមាសមុតនៅពេលបច្ចុប្បន្នកំពុងសាងសង់វត្តមួយនៅលើដីកម្មសិទ្ធិរបស់គាត់ដោយសារតែគាត់យល់ថាព្រះពុទ្ធសាសនាជាមធ្យោបាយឲ្យគាត់គេចផុតពីអំពើដ៏អាក្រក់ដែលឡែកកាសែតស្មៃកម្ពុជាកាសែតបានដាក់ចំណងជើងធំជាងគេលើទំព័រមុខមួយជួរថាគោចបថ្មីនឹងចេញជារូបរាងនៅមុនបុណ្យចូលឆ្នាំថ្មីកាសែតបានរាយការណ៍ថាច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនិងច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈកម្មាធិការជ្រើសរៀបចំការបោះឆ្នោតដែលក្រុមការងារវិសោធនកម្មច្បាប់បោះឆ្នោតរបស់គណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានបញ្ចប់ការពីថ្ងៃទី6មីនា2015និងដាក់ឲ្យរដ្ឋសភាបើកការប្រជុំនិងអនុម័តនៅថ្ងៃទី19និងថ្ងៃទី20មីនាខាងមុខបើតាមរស្មីកម្ពុជាដដែលសមាជិកភាពគោចបថ្មីនឹងចេញជារូបរាងនៅមុនចូលឆ្នាំថ្មីខាងមុខនេះផងដែរ
បើតាមកាសែតរស្មីកម្ពុជាដែលបានដកស្រង់សម្ដីមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិបានបញ្ជាក់ថាលោកសំរងស៊ីនិងលោកកឹមសុខាបានកោះហៅមន្ត្រីទាំង55រូបរបស់គាត់និងតម្រូវឲ្យមានវត្តមានគ្រប់គ្នានៅថ្ងៃប្រជុំសភាខាងមុខនៅថ្ងៃទី19និងថ្ងៃទី20ដើម្បីចូលរួមក្នុងកិច្ចប្រជុំពិភាក្សានិងអនុម័តលើច្បាប់កោជបទាំងពីរនេះបើតាមរស្មីកម្ពុជាដដែលលោកសំរងស៊ីក៏បានឲ្យតំណាងរាស្ត្រទាំង55រូបរបស់លោកដែលមិនទាន់មានសមត្ថភាពបទពិសោធន៍ចង់ធ្វើជាសមាជិកកោជបត្រូវដាក់ពាក្យដើម្បីឲ្យគណៈកម្មាធិការអចិន្ត្រៃយ៍នៃគណៈបកសម្រាប់ជ្រើសរើសផងដែរដែលឡែករឿងទំព័រមុខរបស់កាសែតកោះសន្តិភាពវិញកាសែតបានដាក់ចំណងជើងថារឿងមន្ត្រីផ្លែល្ពៅសម្ដេចតេជោនិទានរឿងកតេលោកឲ្យមន្ត្រីគ្រប់គ្នាស្ដាប់កាសែតបានរាយការណ៍ថានៅក្នុងពិធីប្រគល់វិញ្ញាបនបត្រដល់កម្មសិក្សាការីជាន់ខ្ពស់មន្ត្រីមជ្ឈម2014សិក្ខាកាមជ្ឈមនៃក្រសួងបរិស្ថាននិងបើកវគ្គបណ្ដុះបណ្ដាលឆ្នាំ2015របស់សាលាភូមិន្ទរដ្ឋបាលនៅវិទ្យាស្ថានជាតិអប់រំលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានគូបញ្ជាក់ថាកុំឲ្យមន្ត្រីទាំងអស់ក្លាយជាមន្ត្រីផ្លែល្ពៅប្រភេទទី1ចំណុចនេះគឺជាការគិតបែបកតេលោកក៏ប៉ុន្តែបានផ្ដល់ឲ្យយើងមានការពិចារណាមួយផងដែរក្នុងខណៈដែលគណៈបកហ៊ុនស៊ិនប៉ិចនឹងធ្វើសមាជមួយនៅព្រឹកនេះកម្ពុជាថ្មីបានចេញចំណងជើងធំជាងគេលើទំព័រមុខថាមន្ត្រីជាន់ខ្ពស់បានលើកឡើងថាសម្ដេចក្រមព្រះខិតខំរៀបចំសមាជមួយដោយខុសលក្ខន្តិកៈគណៈបកនៅព្រឹកនេះអមជាមួយរូបភាពសម្ដេចក្រមព្រះនិងលោកយិតប៊ុនឆៃនិងលោកកែវពុរស្មីនិងមន្ត្រីជាន់ខ្ពស់ពីររូបផ្សេងទៀតដែលកាន់ដៃគ្នាជ្រងឡើងកាសែតបានរាយការណ៍ថាសមាជគណៈបកហ៊ុនស៊ិនប៉ិចដើម្បីអនុម័តទៅលើលក្ខន្តិកៈថ្មីក្រោយពីយាងសម្ដេចក្រមព្រះមកធ្វើជាប្រធាននោះនឹងត្រូវរៀបចំដែលមានការចូលរួមពីសមាជិកាមួយចំនួនប៉ុន្តែសមាជនេះត្រូវបានសមាជិករួមទាំងមន្ត្រីជាន់ខ្ពស់ខ្លះសម្ដែងការមិនពេញចិត្តដោយសារតែសម្ដេចក្រមព្រះបានរៀបចំសមាជដោយខុសលក្ខន្តិកៈហើយតាមបែបមួយសងសឹកដែលមិនមែនជាការរួបរวมអ្នករាជានិយមនោះទេមន្ត្រីជាន់ខ្ពស់មួយរូបដែលសុំមិនបញ្ចេញឈ្មោះបានថ្លែងប្រាប់កម្ពុជាថ្មីថាការយាងមកកាន់គណៈបកហ៊ុនស៊ិនប៉ិចវិញរបស់សម្ដេចក្រមព្រះនរោត្តមរណរដ្ឋនៅពេលនេះគឺមិនមែនជាការបង្រួបបង្រួមគណៈបកហ៊ុនស៊ិនប៉ិចឬអ្នករាជានិយមនោះទេប៉ុន្តែជាការសងសឹកដោយសារតែព្រះអង្គបានធ្វើប្រធានហើយព្រះអង្គហាក់ដូចជាកាន់កាប់ទីតាំងមួយហើយបោះជំរំឈរជើងតែម្ដងបន្ទាប់ពីនោះព្រះអង្គនឹងធ្វើអ្វីស្រេចតែអំពើចិត្តដោយមិនមានការសុំយោបល់ឬសុំសម្រេចពីក្រុមប្រឹក្សាជាតិនោះទេមន្ត្រីជាន់ខ្ពស់រូបនោះបានបន្តតាមសំណេរកម្ពុជាថ្មីថាយុទ្ធសាស្ត្រដែលសម្ដេចក្រមព្រះយាងមកដឹកនាំគណៈបកហ៊ុនស៊ិនប៉ិចវិញព្រះអង្គមិនមាននយោបាយអ្វីរួបរวมអ្នករាជានិយមនិងអ្នកសែអនុនិយមនោះទេបើតាមសំណេររបស់កម្ពុជាថ្មីដដែលខុសលក្ខន្តិកៈរបស់គណៈបកហ៊ុនស៊ិនប៉ិចនោះគឺដោយសារមិនបានយកក្រុមប្រឹក្សាជាតិរបស់គណៈបកចូលរួមនៅក្នុងសមាជទេព្រោះសម្ដេចក្រមព្រះខ្លាចសមាជិកទាំងនោះមិនបោះឆ្នោតគាំទ្រលោកឲ្យបដូរលក្ខន្តិកៈនិងមិនបោះឆ្នោតឲ្យលោកបដូរនិមិត្តសញ្ញាដោយនេះសមាជនៅព្រឹកថ្ងៃទី12នេះគឺមានត្រឹមតែ300នាក់តែប៉ុណ្ណោះនៅថ្នាក់ឃុំថ្នាក់ស្រុកបានចូលរួមយើងបិទបញ្ចប់ទស្សនៈសារព័ត៌មានលើទំព័រមុខរបស់កាសែតភ្នំពេញប៉ុស្តិ៍សារជាថ្មីនោះគឺរឿងក្រសួងសាធារណការនិងដឹកជញ្ជូននិងស្នើឲ្យដាក់ច្បាប់ចរាចរណ៍ថ្មីនៅក្នុងកម្មវិធីសិក្សាកាសែតភ្នំពេញប៉ុស្តិ៍បានរាយការណ៍ថាក្រសួងសាធារណការនិងដឹកជញ្ជូនគ្រោងនឹងធ្វើការពិភាក្សាជាមួយក្រសួងអប់រំដើម្បីដាក់បញ្ចូលច្បាប់ចរាចរណ៍ផ្លូវគោកថ្មីចូលទៅក្នុងកម្មវិធីសិក្សាសម្រាប់សិស្សនៅថ្នាក់វិទ្យាល័យក្នុងគោលបំណងបញ្ជ្រាបការយល់ដឹងអំពីច្បាប់ចរាចរណ៍ខណៈដែលអត្រានៃការស្លាប់និងរងរបួសដោយសារគ្រោះថ្នាក់ចរាចរណ៍កំពុងតែជាក្តីព្រួយបារម្ភដ៏ធំមួយនៅក្នុងសង្គមលោកត្រាមីវទឹកបានថ្លែងថាអត្រានៃការស្លាប់របស់សិស្សនិស្សិតបានរកឃើញថាមានកើនដល់ជាង 10% នៅក្នុងចំណោមអ្នកស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ដូចនេះការបញ្ជ្រាបចំណេះដឹងស្តីពីច្បាប់ចរាចរណ៍ថ្មីចូលទៅក្នុងកម្មវិធីសិក្សាដល់សិស្សនិស្សិតមានសារៈសំខាន់ណាស់នៅក្នុងការចូលរួមកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍នៅកម្ពុជាខ្ញុំនិយាយពីភាសា Chronique bilingue នៅក្នុងនីតិខ្ញុំនិយាយពីភាសារបស់យើងនៅក្នុងសប្តាហ៍នេះឆៃហុកផេងសូមលើកឡើងនៅប្រធានបទថ្មីមួយទៀតមកអធិប្បាយគឺស្ដីអំពីប្រជាធិបតេយ្យសូមអញ្ជើញស្ដាប់ដូចតទៅ Que reste-t-il encore à dire des chers auditeurs de la démocratie tant étudiée et analysée depuis des siècles? Je ne vais pas reprendre les définitions éculées de la démocratie de tels ou tels auteurs, philosophes ou politologues. J'essayerai de comprendre avec vous le sens de nos actes quotidiens qui réclament tant de la matrice mère démocratie. En regard à la satwat kanlangmok, Kyam Osalu Tamraya Sandrakatha Krupisa, Ta Project Patai Tretemin, but Kmin Project Patai take Kmin Jumnui set a cake Kmin Ka control Knight Nyobai on the Rajit.
Au nom du peuple, me voici élu chef de ma tribu par la communauté des deux sexes. Je suis euphorique par la victoire remportée sur mes adversaires. Néanmoins, je suis pragmatique. À l'impossible, nul n'est tenu. Je ne tiendrai pas toutes les promesses. Dès lors, d'aucuns me reprocheront que ma réelle politique est synonyme du renoncement à mes engagements électoraux. Protabat Traini, Salabong Bosrai, nous sommes nous mouïta. Car Knon Samai Presamana Kodam Preong Ban Yul Kuny, Paul Kuban Tradang Dairute, Tawete, qui est Protiet Pataïnou. Cependant, ces gens-là ne sont pas à ma place. Ils ne voient pas tous les aspects du problème. Leur critique n'est donc pas fondée. La démocratie a ses cycles. Elle a ses perpétuelles mutations. Il faut la comprendre dans ce sens-là. Il n'y a ni trahison, ni déviance. Bontot Iban Saksa Ompi Protietapatai, ne Ban Cho Chmuh Bochnao ne Srok Barang, qui est dans Kum Kal Pichnam, Pon Promoroi Pat Prombonmo, Knyom Soma Tiesrai, Alunya Prapita, Protietapatai, qui est sa trai Pisham Wibab, des mines some Pola or Kankrai, Hai Si Chumre, Lok Knong Sate Panya, Preprodoi Ban Tenung Chumu Maharik, Dine Pong Tempung Klak, Roa Kmilavai Piebal. En effet, durant sa courte vie, dite mandature de 4, 5 ou 7 ans, la plèbe s'attache à la démocratie quand l'heureux élu pense qu'elle est un agrégat défini mais momentané. En tout cas, l'idée selon laquelle la démocratie est immuablement déterminée du début à la fin du mandat, cette idée-là est totalement étrangère aux travaux pratiques d'une démocratie. Jumuni mien propre vie play que mok pi prote barang Canada, Américain, Anglais, Espagne, Del Sopsung qui prote churlun jumnon kroi, bontok pi krong chen, krong Angko, krong Maya le Mexique, krong Mésopotamie, ne Irak Sopsraini là. Un idéal politique place les praticiens de la démocratie, détenteurs du pouvoir, dans la voie de l'extinction. L'extinction de l'esprit partisan, l'heureux élu est l'élu de tous. L'extinction du désir de se maintenir au pouvoir, du désir de s'enrichir soi-même. L'heureux élu veille à la préservation de l'intérêt général. En somme, c'est l'absence de la volonté de nuire. Il est significatif à cet égard dès lors que tous les candidats promettent monts et merveilles aux électeurs et qu'ils proclament l'égalité de tous devant la loi. Riai Protietapatai Tam Tusana de Prepotong, Presama Samput, Ban Banyak Vinei Oi Pikho Song, Min Sak Banchang Mate, Pak Desa Chao Neu Yobalna, Ruch Bapna Dai Pikho Rarup Men Yul Srop Pi Pruh Yu Pracha Ompi Konlong Trois. La soif de la démocratie est justement l'écho de notre nature égalitaire. Cependant, il convient de souligner que le peuple dit souverain, qui met son bulletin de vote dans l'urne, est comparable à la goutte d'eau envoyée par là-haut, dans l'océan. En effet, après le vote, l'électeur ne trouve plus sa voix, son vote, il ne voit que l'océan. Peut-être bien pressant que nous est borté. Baik Clark Club Bronop, Kamaka, Yin, Tatana, the Nurse Teresa, what aram. Có yul prom chok nhom khóc chắp lô cây nâng khiết cha ông pi pre thò nâng vì nay chỉ xong nông cá rút nơi tam phớt cài vi cha nâng chật cú oi sọc đai chỉ ate parema. Suivant cette métaphore, le vote est une épreuve purificatrice nécessaire afin que les vœux soient exaucés, vœux de prospérité et de bien-être. Toutefois, la vie nous réserve des frustrations pour ne pas dire trahison. Dans cette hypothèse, le peuple trouve une manière mécanique d'évacuer l'insupportable, la trahison. Lors du prochain vote, il choisira l'alternance politique. Aussi, la démocratie est-elle à la fois un acte de patience et ses perpétuels balancements entre la droite et la gauche. Au terrain mouiné, Protietapatai Presama Samput que Protietapatai Knong Kabumbuhni. Chỉ bạn thông miền ca sốt là nhặt, và cả ở sông đăng thàn miền cô là bột một số pnu. Ban top
ពីនោះមកអស់រយៈ3ដងផ្ទួនគ្នាគឺសូត្រប្រកាសសូមយោបល់ឲ្យសង្ឃបញ្ចេញមតិជំទាស់ Ces balancements où se perpétuel recommencement en droite-gauche et vice-versa obéit à la loi de causalité explicitée plus haut. Une autre logique causale se trouve dans le syllogisme suivant. La démocratie vise le bonheur de l'homme. Or, en tant qu'élu, je suis le produit de la démocratie, donc je prône le bonheur de l'homme. Telle est la conclusion. La politique qui ne tient pas suffisamment compte de la conclusion subira l'ascension de l'alternance. ពាក្យសូត្រនោះគឺសូមសង្ឃមេត្តាស្ដាប់ខ្ញុំប្រកាសណាបេក្ខជនមានឈ្មោះដូចនេះជាឧបសម្បទាបេក្ខរបស់លោកដ៏មានអាយុមានឈ្មោះព្រះមហាកខកមិនពេញចិត្តដល់លោកអង្គណាលោកអង្គនោះក៏បីឆ្លើយមកខ្ញុំប្រកាសណាពោលដល់រឿងដដែលនេះជាលើកទី2ជាលើកទី3ខ្ញុំប្រកាសណាសូមប្រកាសនៅភាពស្ងៀមស្ងប់របស់សង្ឃទុកជាការយល់ស្រប C'est quand on a compris la conclusion et partant de là, on s'engage dans la voie de l'extinction, le peuple va abandonner les oscillations perpétuelles gauche-droite à l'instar du pendule de sorcier pour localiser les points d'eau. En effet, tout ce qui précède procède de l'analyse pratique de la doctrine du Bouddha, analyse se rapportant à la démocratie. Je ne dirais pas démocratie moderne, car en son temps à lui, Bouddha n'ignorait pas cette notion. ក្នុងសម័យមុនពុទ្ធកាលគេរកឃើញអធិបតេយ្យតែពីរទេគឺអត្តាធិបតេយ្យដែលជាអំណាចរបស់មនុស្សម្នាក់ដែលគេហៅថារាជាធិបតេយ្យទី2គឺឯកាធិបតេយ្យដែលជាអំណាចផ្ដាច់ការរបស់មនុស្សម្នាក់ព្រះពុទ្ធអង្គរកឃើញធម្មាធិបតេយ្យគឺបានដល់ធម្មាធិដ្ឋានបុណ្យបាបវិន័យដែលមានឈ្មោះតែអត់មានរូបនឹងបានដល់បុគ្គលាធិដ្ឋានមនុស្សសត្វព្រៃឈើដែលជារូបធាតុអាចឃើញនិងចាប់បាន Effectivement, Bouddha a imposé le Dhammakratie ou le triomphe des lois dites Dhamma. Or, celles-ci ne sont accessibles qu'aux érudits. Ce sera dès lors la dictature des bonzes. Pour pallier cet excès, Bouddha prônait la démocratie pour le bien de tous. Dans le dialogue avec le Dalai Lama, les 9 et 10 décembre 2011, Stéphane Hessel parle de démocratie spirituelle. Nietzsche, qui se qualifiait lui-même d'éveillé, a écrit quant à lui « Votre indulgence vous pousse au suffrage universel. À la longue, vous porterez ainsi à la victoire la bêtise et ceux qui ne réfléchissent pas. » Chers auditeurs, méditons. ព្រះពុទ្ធអង្គបានសំរូបធាតុនិងនាមធាតុនៃធម្មាធិបតេយ្យដោយយកពាក្យប្រជាមកដាក់ជំនួសធរក៏คล้ายមកជាប្រជាធិបតេយ្យអ្នកប្រាជ្ញភាសាបាលីបានពន្យល់ថាបើដាក់ពាក្យប្រជាដែលជារូបធាតុមកជំនួសពាក្យធរដែលជាអរូបធាតុដោយលុបស្រៈមួយតួចេញតាមរបៀបសន្ធិក្នុងភាសាបាលីគឺស្រៈអាតែនៅក្នុងពាក្យអធិបតេយ្យគេបានពាក្យថ្មីគឺប្រជាធិបតេយ្យសូមអរគុណ